ភាពម៉ូតូមកបុកទូយាយហើយកុំតែយាយគេផុតជីវិតយាយត្រូវស្លាប់ដោយសារម៉ូតូខ្លួនឯងបុកទៀតគេផុតកលេឃើញតាន់នេះក៏មិនខ្ញុំត្រូវងាប់ដោយសារខ្លួនឯងបុកងាប់នៅមុខទូហ្នឹងហ្មងហើយម៉ូតូខ្លួនឯងលួចលុបជុះសង្គ្រាអញ្ចឹង ជួយអធិស្ឋានក្មួយមួយយាយរួយគេដេញវាយចៅដែរ កូនកូនឯងនិយាយពីអធិស្ឋានបានជួយយាយបានលុយណាទិញអីវ៉ាន់យាយអាយុចិត្តជាងហើយចៅណាមកអាយុតិចទេ បាទនៅខំមក យាយខំរកស៊ីទាំងយប់លក់យប់នេះដើម្បីជីវិតចុងក្រោយរបស់យាយបើចៅឯងនិយាយរបៀបហ្នឹងចៅយាយយាយដោះស្រាយមិនយាយចិត្តជាងឯណាមិនមែនទៅអាយុ2 3 10ដូចក្មេងខ្លួនឯង6 7 10ទេ ចាបងអ្នកលោកឲ្យមិនអីជួយយាយខ្លះ ខ្លះទៅ យើងយើងមិនយើងមិនអត់សោះហ្មងឯងយើងជួយគាត់ខ្លះទៅ អឺឥឡូវទេទៅគាត់ទៅទៅម៉ែបែកឲ្យទៅចឹង ទូចកបែកអស់លេងបាក់តិចទាំងក្នុងនិងក្រៅឃ្លាយនេះអស់លេងខ្លួនឯងមើលទៅ បាទ ឥឡូវហៅពុកម្ដាយខ្លួនឯងមកបើខ្លួនឯងអត់ដោះស្រាយយាយយកម៉ូតូហ្នឹងហើយ អឥឡូវលោកយាយយកទៅទុកបាច់ដែរ មិនម៉ូតូប្អូនហ្នឹង មិនម៉ូតូបងឯងតែម៉ូតូហ្នឹង